lạiនឹងឆ្នេរស្អាតស្អាតហើយកែបិទព្រំដែនយើងទៅចូលមិនសូវមាននៅខ្មែរឥឡូវមានអីមានសៅរ៍អាទិត្យចុងសប្តាហ៍គឺមិនខ្វះមនុស្សដើរលេងថ្ងៃរៀបលិចស្អាតគឺសោមមួយរយៈនេះមនុស្សច្រើនមែនតើមកលេងមកឈើនៅឆ្នេរអញ្ចឹងមិនដឹងថាមនុស្សសិតតែមនុស្សច្រើនមែនតើ